នេះនេះមកគេបាញ់តែវាចេះរនឹកឃើញណាអាគេបាញ់ណាវាចេះរនឹកឃើញអឺអឺនឹងវាក្បាលវាស្អីវិញអានេះមនុស្សឲ្យសិតស្អីនៅស្រុកគេសិត influencer មកត្រូវក្របចាកំណត់ឈួតឈួតថោកទៀតចឹងបងនឹកឃើញអានេះជាតិក្រោយមិននឹងកើតជាអីណាអាចអាញអាមុខដូចឆ្កែខ្ញុំអត់ទៅចេះជេរគេហ្នឹងចង់ជេរវាហ្នឹងជេរថាម៉េចអ្នកទាំងអស់គ្នាជួយជេរវាម្នាក់ម៉ាត់មកជួយ comment ជេរវាតិចមកជេរអាអាឆ្កែអាថោកទៀតអាគេបាញ់អាអាស្អីវាអាឡានកិនអានេះជាតិក្រោយដឹងកើតជាអីឲ្យសមកើតបើវាកើតជាឆ្កែក៏អត់ត្រូវដែរឆ្កែស្មោះត្រង់ចេះដឹងម្ចាស់ចេះដឹងអីហើយអាថោកទៀតនេះវាអត់ដឹងថាប្រទេសវាជាអីជាចោលជាអីទេសួរខ្មែរដែលទៅរុកអីម៉ែឯងចង់ជេរខ្ញុំអត់ចេះជេរអញ្ចឹងខឹងហើយហើយអឺបាទអ្នកទាំងអស់គ្នាជួយជេរទៀតហើយនេះមួយរូបទៀតបងប្អូនហ្នឹងហើយអឺយើងឃើញរូបនេះហើយយើងសង្វេគឯងដែលវាធ្វើឲ្យបងប្អូនយើងនៅដេកក្រៅផ្ទះដេកអីឃើញទេរូបភាពណាចុះឧទាហរណ៍ថាសម្រាប់មនុស្សចាស់មនុស្សគាត់សុខភាពមិនសូវល្អគាត់ដេកអញ្ចឹងមិនយើងដេកក្នុងផ្ទះឆ្អែតស្រួលអីអីចឹងណាហ្នឹងហើយអញ្ចឹងខ្ញុំនឹងបង្ហាញវីដេអូដែលបងប្អូនយើងជាច្រើនដែលចូលរួមជាមួយនឹងសម្រាប់ Facebook ដែលយើងចាក់សាំង free ឬក៏អីហ្នឹងអ្នកខ្លះគឺគាត់បាននិយាយចេញពីបេះដូងចេញពីអារម្មណ៍ចេញពីអីមកច្រើនណា ប្រើប្រាស់របស់សៀមទៀតហើយ ហើយយើងដូចខ្ញុំបញ្ជាក់បែរដែរយើងថាយើងអត់ដឹងថាត្រូវទៅជួបគាត់ដោយវិធីណាឬក៏អឺទៅតាមផ្ទះមួយមួយឬក៏អីយើងអត់មានពេលទេអញ្ចឹងមានតែការជួបជុំគ្នាអញ្ចឹងចាក់សាំង free ឬក៏ ព្រៃវែងទាំងអស់ អឺ សូមនាំគ្នា ទៅប្រគល់រង្វាន់ឬក៏អីចឹងណា លទ្ធផល ហើយក៏នៅថ្ងៃស្អែកថ្ងៃទីស្អែកថ្ងៃទី 13 នៅខាងត្បូងណាយើងក៏មានគេហៅថាបាទដុតមានទីអាំង free បាទ1000ក្បាលបងប្អូនញ៉ាំ free ដោយសេរីណាខ្ញុំនឹងដាក់ poster ឲ្យបងប្អូនបានឃើញហើយការញ៉ាំ free នេះបងប្អូនចំណេញគឺទៅជួបគ្នាញ៉ាំ free ទៅជួបគ្នានិយាយរឿងក្នុង សូមបងប្អូនរបស់គ្នាបាទឈប់ប្រើរបស់សៀមរបស់គ្នាបាទ ទៅដើម្បី ថាលែងប្រើរបស់សៀមទៀត ពតពហិឈប់ប្រើរបស់សៀមពីថ្ងៃនេះទៅ សៀម ពហិការឈប់ប្រើរបស់សៀមទៀតហើយចាប់ពីថ្ងៃ ផលិតផលសៀមទៀតហើយ អញ្ចឹងថ្ងៃស្អែកយើងជួបគ្នា ឈប់ប្រើរបស់សៀមទៀតហើយ ខ្ញុំសម្រាប់ខ្ញុំ ពួកខ្ញុំនៅខេត្តកពតឈប់ប្រើរបស់សៀមទៀតហើយ ខ្ញុំនិយាយ ឈប់ប្រើរបស់សៀមហើយ អ្នកពោតទាំងអស់គ្នាឈប់ប្រើរបស់ តិចសម្រាប់ Gainsbourg ដែលយើងបានចុះទៅដល់ព្រំដែនផ្ទាល់ណាឃើញភាពឈឺចាប់របស់វរៈកងទ័ពជួរមុខបាទដែលនៅហាភ្លៀងហាខ្យល់ឃើញប្រជាពលរដ្ឋភៀសសឹកដែលរត់ចោលផ្ទះសម្បែងដែលដែលអ្នកខ្លះមានកូនមានអីគឺនៅទាំងវេទនាហើយថ្ងៃនេះ Gainsbourg មកចាក់សាំង free ក៏ប៉ុន្តែចង់ឲ្យបងប្អូនយើងឈប់ប្រើផលិតផលសៀមសម្រាប់បងផ្ទាល់អារម្មណ៍មិនដែរបង បាទខ្ញុំក៏គ្រប់គ្រងដែរខ្ញុំគ្រប់គ្រងឲ្យប្រជាជនយើងអស់ឈប់ប្រើផលិតផលរបស់សៀមហ្នឹងវា ដូចយកលុយទៅទិញកំភ្លើង បាទដូចជាធ្វើដូចចង់និយាយថាដូចជាធ្វើបាបកងទ័ពយើងអញ្ចឹងនិយាយទៅ សុំសួរអារម្មណ៍បងមួយនៅពេលដែលឃើញក្រុមហ៊ុន Gainsbourg Boostrong Freshy Idol តែងតែចុះទៅជួយទៅដល់ព្រំដែនទៅដល់ជួរមុខតើបងមានអារម្មណ៍មិនដែរ មានអារម្មណ៍រំភើបចំនួនពួកគាត់ហើយនឹងក៏ជូនពរឲ្យ Gainsbourg ហ្នឹងលក់កាន់តែដាច់កាន់តែ